យើងគ្នាឥឡូវចែកបាយទៅចែកអារម្មណ៍ឲ្យនឹងណោបងណានឹងណោបងបាយនឹងថាតែយើងតាងួបាយគឺស្លាប់បាយយល់ថាស្លាប់ហើយគឺអត់ជីវិតអត់ជីវិតហើយអត់ដោះដង្ហើមតដោះដង្ហើមឲ្យគឺងាប់បីខ្ញុំងាប់នោះនៅក៏គ្មានន័យទេហើយចុះចិននារីនឹងមិនមានតែម្នាក់នឹងមែនស្គាល់បងឯងមិនមានតែម្នាក់មែនខ្ញុំស្រឡាញ់គាត់អស់ពីបេះដូងចុយម៉ែហើយសម័យទុំទៀងមែនហ៎ឥឡូវសុវ័យសម័យទុំទៀងមែនແມ່ນបងប្អូនជាតិឥឡូវបងប្អូនយើងជួយគាត់កុំតរអាគាត់អឺមិនបងអាចទៅជួយគាត់គាត់គាត់បងផងគាត់តាមគាត់ទៅបដោអត់ទេគាត់ទៅចិត្តឲ្យតិចណាបងឥឡូវបងឲ្យសួរអារម្មណ៍1រំ2រំ3សិនណារឿងអីក៏ដោយវាត្រូវតែមានដំណោះស្រាយណាបងបងទៅចិត្តឲ្យតិចសិនបងណាហ្នឹងហើយទៅជួយបងប្អូនជាតិទីគ្រប់បាទនេះគឺយើងស្ថិតនៅក្នុងទឹកដីនៃខេត្តស្វាយរៀងផ្ទាល់តែម្ដងបាទស្ថិតនៅក្នុងអីគេបងស្រីនេះអឺនៅគាត់ត្បែកគាត់ត្បែកត្រង់មកបងប្អូនជាតិបាទបាទឥឡូវបងធ្វើចិត្តតិចសិនណាអូយដូចតាឯងមេខ្ញុំលីអើយអត់ទេបងងាប់ថ្ងៃនេះមិនមែនហួសស្អែកទេណាបើស្លាប់ខ្ញុំហ៎អត់ទេបងបងអត់ជឿហៅឡានពេកគាត់ចង់ឡាក់ខ្លួនហៅឡានព្រឹមស្អីពោះមកបណ្ដោយអីគេគេចាញ់បោកធ្លាប់មនុស្សប្រុសចាញ់បោកនារីចាញ់បោកបរោះឥឡូវបរោះចាញ់បោកនារីមែនតាកូនគាត់ខ្ញុំទៅមកគាត់ណាអូយចំណាស់នឹងហើយនៅចាញ់បោនារីអត់យល់ហ្មងហ្នឹងម៉េចអត់ពីស្អាតមកស្នែមួយផ្សេងទៀតមើលខំម៉េចហើយមុខអញ្ចឹងស្អាតដែរហ្នឹងឲ្យចាញ់បោនារីអត់យល់ហ្មងស្អាតមែនឥឡូវត្រូវចង់អូមែនណាអឺមើលបងប្អូនយើងនៅស្វាយរៀងមែនតាគាត់អូហេហេហេកាត់ទេអេជួយគាត់គាត់ជួយឆ្លើយឆ្លើយអាយយអាយយអាយយជួយបងអេអាយទូតមកតែពួកមានតែបងនេះរងគ្រោះអាយយអាយយចុះសាចុះសាចុះអីបាយក៏គាត់ទៅតាមមកទៅជើងបងហេតុអីទៅជើងហេតុអីជើងបងអមេជិលេងមងាប់ងាប់នឹងស្លាប់បងហើយនឹងឆ្ងល់បងឯងសានរីហេតុអីបាយឃើញស្លាប់ខ្លួនបងមកមកមកអមេបសានរីហេតុអីបាយឃើញស្លាប់ខ្លួនបងមកអរេហៅឡានពេទ្យអត់បានទេត្រូវជួនបងជិះមិនលុំលុំឯណាពូក្ដាមយ៉ាងម៉េចគឺចឹងហើយខ្ញុំរស់ក៏គ្មានន័យទៀតទេបងពេលនេះអាចយកបាយអត់ម្លេះគាត់គាត់បងគាត់គាត់មកមកលុតទឹកបងគាត់គាត់អើបាទហើយបងស្រីបងអ្នករងគ្រូអត់អ្នកចង់ស្រាក់ខ្លួនបងអ្នកពោះមានយេលោកឲ្យលោកអាចចង់រំផុតផែនដីណាហើយមានធំនេះការក្រុមទីអគ្នាជួយមិនបងគាត់ដែរបងហើយគាត់លុតទឹកមកតាមអើលោកឲ្យលោកអរិណាអាឡែនលើស្វាយរៀងទឹកលិចបងប្រូខ្ញុំកុំខាត់ខ្ញុំណាអ្វីក៏ដោយបើខ្ញុំប្រាប់ចឹងនៅគ្នានេះទេដែលមិនគ្មានស្អីស្អីក៏មានណាស់ស្អីដែរបងអាយយល់ទេបងយល់ទេបងតែចិត្តតែរឹងមាំហើយអើយើងធ្លាប់តែឃើញគេស្លាប់ខ្លួននៅស្វាយជោយវ៉ាអាឡែននេះស្លាប់ខ្លួននៅកោចត្បែកស្វាយរៀងបាទហើយទឹកនេះមិនជ្រៅហ្មងអានទេបើខ្លាចឆ្លឹងចុយឆ្លឹងចុយម៉ែលើអញហាងាប់ហើយមែនតាញុំឆ្ងល់ញុំឆ្ងល់ហើយបងអាចចង់ស្រាប់ខ្លួនឥឡូវសួរមើលអើបងកាមេរ៉ាអ្នកអាចចូលក្នុងមកចូលកាន់មកក្នុងនេះមើល
ឡាយកាមេរ៉ាបាត់ឡាយទន្លេបាត់ឡើឥឡូវបានមូលហេតុអីបងអាចចូលសម្រាប់ខ្លួនបងចូលមកក្នុងឥឡូវមូលហេតុអីបានចង់សម្រាប់ខ្លួនលោកអាយលោកអាគេចង់រស់អាយវាចង់ងាប់មានន័យទៀតអាយវាងាប់ពេលណាមិនងាប់អាងាប់ចង់អាអ្នកពោះមាននៅនឹងសំជួយណាម៉ៃគ្មានន័យទៀតទេពេលហ្នឹងអាយបងអាយវាម៉េចអាយវាអត់កន្លែងងាប់មែនខ្ញុំនិយាយមែនតាអេតឡាបរៃយ៉ាណាអេអាឡាឡាបាយចង់ងាប់មូលហេតុឥឡូវនិយាយច្បាស់អត់មានទេមែនទេបងប្អូនអាគេហួរមកកើតបានប្រពន្ធប៉ុណ្ណឹងកស៊ីបាយអត់ទៅកទេលឯងនឹងចង់ងាប់បាយអាយុនេះទៀតទេបងអាយុម៉ានអាយុម៉ាន3ទៀងហើយបងអាមិនបាត់ចង់ងាប់ឥឡូវនិយាយមកខូចចិត្តស្នេហាហើយមានប្រពន្ធនៅមានទេមានតែមួយហ្នឹងអឺអាយុ30ចូលមានប្រពន្ធមានទេចុយម៉ែអើយចឹងមកចង់ងាប់ឥឡូវចង់ងាប់មែនទេឥឡូវចង់ងាប់មែនអត់ខ្ញុំងាប់បងបាទឥឡូវចង់ងាប់នេះចូលចង់កោអញចង់ណាអាគេចង់រស់ឯងចង់ងាប់ឥឡូវចោណែទាញទាញងាប់មកមិនអើយអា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 យសួរមួយទៀតបើសិនណាអើបងងាប់នឹងស្អែកនឹងរស់វិញឯងមិនអាចទេបងហើយបើស្អែកទៅចង់ងាប់ឯងជីវិតលែងមានន័យទៀតហើយបាត់ផងស្នាអរិយឥឡូវបងឯងរងងាប់មកណាយើងស្រួលអារម្មណ៍ហើយយើងស្រួលអារម្មណ៍ណាហើយយើងជាមនុស្សប្រុសគេថាមនុស្សប្រុសអត់ដើមទ្រូង5ហិត5ហិតហត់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 ស្លាប់មិនដូចឈ្មោះរស់មិនដូចតកូលហើយឯងបើចង់ងាប់ទៅសានរីឥឡូវបងប្រាប់មើលបងប្អូនយើងពុទ្ធទេសនាមនុស្សមានអ្នកមើលឯងមានអ្នកមើលឯងមើលមកមូលហេតុអីបងចង់ងាប់បងនិយាយមកមើលរឹងមើលបងរឹងមើលបាញ់ធ្វើអារម្មណ៍ឲ្យមូលណាបងថាធម្មតាបងប្អូនយើងបាបាក់កាត់ចិត្តណាបបាក់កាត់ចិត្តហើយតាំងបន្ទូលមកដៃមានស្នេហាសោះហ្មងឯងអត់ហ្មងទើបមានមួយទើបមានមួយស្នេហាខ្ញុំទៀតហើយអានេះឥឡូវបងនិយាយសិនណាឥឡូវខ្ញុំទាល់ងាប់ឯងនិយាយចប់ត្រង់ទៅងាប់ណាងាប់ទៅអាក្តារមកខ្វល់ទេខ្ញុំមិនចង់ឲ្យបងប្អូនយើងគាត់មើលពោះមីងគាត់ដឹងថាអន្តិតមួយនេះអាយុ7-10ឆ្នាំងាប់ដោយសារតែស្នេហាឥឡូវបងឯងនិយាយសិនណាឥឡូវប្រាប់ហេតុផលមូលហេតុអីមូលហេតុអីបានចង់ងាប់មកនិយាយមកមូលហេតុអីម៉េចដូមខ្ញុំខាត់ខ្ញុំទៀតទេមេកុំអមៃបាទត្រូវជាមេខ្ញុំអរេអរេតែចិត្តជាក់ណាចិត្តជាក់ឥឡូវបាយជួយខាត់ឲ្យខ្ញុំអ្នកពូមានខ្ញុំមែនអក្រសួងធនធានទឹកកតលយំឯណាខ្ញុំមិនអាចចេះហៅទឹកឯងបងឆ្លើងទៀមពងខ្ញុំងប់អូមេអូនេះកូនចៅបងមែនឆ្លើងធំបាទលោកហេយល់ឡើយមែនហេហេកុំកន់ងាប់ហេជួយហេងាប់ញ៉ាំឡើយអើយអីសែមិនទៅងាប់ឡើយជិះងាប់បលាត់អរេអើបបរនេះជួយតាមហើយងាប់អូហេអើចុះអើយអរេអេអាប់ឯងវាយចង់ងាប់អូយលោកចិត្តជាប់សិនបងណា
ខ្ញុំមិនឯងក្រសួងធនធានទឹកអតនិយមទេបងហើយខ្ញុំមិនអកងអន្តរាគមជាការដ្ឋានដែរហើយខ្ញុំមិនមែនជាសភាបរិសុទ្ធអរិបហរអបបងយើងស្វ័យនេះជួយមើលលើបងអើយមិនមិនយើងនិយាយគ្នាណាអោការិបបងយើងយោយហេហេរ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 េមនុស្សងប់មួយមូលអត់មានអរេវាយនេះចិត្តចិត្តសិនមើលអត់ទេចាំសិនមើលអត់ចេះទឹកមកនេះលេចឡើយទៅមកជួយខ្ញុំទេបងអបិទៅឡើយអត់ផ្ដឹងប្លិចចុយមកឥឡូវចុយមកធ្វើបងអ្នកពូមិនផ្ដឹងចុយមកឥឡូវបាយអញផ្ដឹងគាត់លឿនឡើងប៉ាលុយណាស់បានមានរោចុះចុយមកអាអ្នកចុំងក់ផាយអ្នកពូមិនផ្ដឹងតើវៃអេប៉ាតៃមែនហើយបើចឹងងប់បើយកពូមិនចឹងឲ្យយូរឯងចងកងអន្តរាគមជួយសង្គ្រោះមកយីវៃអាឡាឡាអាឡាឡាឡាណាស់គីមណាអាឡៃសឲ្យតែមិនរួមបាន100ឆ្នាំទៀតងាប់អស់ហើយអរេឆ្លើយសិនចង់សន្លប់ខ្លួនធ្វើអីយ៉ាងណាមកមូលអាឡៃឈរត្រង់អាឡាឡាសៃអាមកដើមធំប្រាំហាន់នេះដូចក្រាមពូក្រាមនេះហេណាដើមធំប្រាំហាន់មកឥឡូវនិយាយពីអង្គហេតុមូលហេតុឯងបានចង់សម្រាប់ខ្លួនខូចចិត្តស្នាបងខូចចិត្តស្នាថានៅនឹងមើលមកខែងបត់កងរឹបលើនឹងអាញ់អញស្រោបសាអញខឹងដែរតើឥឡូវមើលមូលហេតុអីបានចង់សម្រាប់ខ្លួននឹងឥឡូវក្រៅខាងទូសាក់កចូលទឹកលុយកចូលអមែនសាច់ឈាមទេបន្តែវាពិបាកមើលឥឡូវមូលហេតុអីបានចង់សម្រាប់ខ្លួនមកប្រាំមកអញរីថាបងប្រាំបងមិនយេអស់យេអស់ខ្ញុំខំឆ្លាញ់គាត់គាត់ណាត់ពេលវេលាមួយខ្ញុំណាត់ពេលវេលាមកយេអស់ឲ្យណាត់ដើមតោបងប្អូនយើងជៀបថាអ្នកស្វ័យរៀងក៏មិនអស់ដែរចាញ់បោនរីមកនិយាយអស់ឲ្យមូលហេតុឯងបានទុកសេចបានចង់សម្រាប់ខ្លួនហ្នឹងឲ្យស្រាញ់គ្នាប្រហែលឆ្នាំរយៈពេលមួយឆ្នាំជាងមួយឆ្នាំជាងហើយបាទហើយខាងស្រីអាយុប៉ុន្មាន3ជាងដូច3ជាង3ប៉ុន្មាន3ជាងខ្ញុំក៏បានស៊ូគាត់បច្ចៈដែរបងហាហើយដែរឃើញមុខគ្នាអត់ធ្លាប់ឃើញម្ដងម្កាលធ្លាប់ឃើញម្ដងម្កាលឃើញផ្ទាល់ឬក៏ឃើញតាមទូរស័ព្ទតាមអីភិកច្រើនតាមទូរស័ព្ទអេអញថាថោកថោកមែនអញថាចាញ់មកគេច្បាស់ក៏មែនអញថាកុំឲ្យខូចតម្លៃបរោះយើងអញថាថោកថោកមែនថោកដល់ណាចាញ់មកគេឥឡូវមិនហើយទទួលខលតាមទូរស័ព្ទមែនបានខលតាមទូរស័ព្ទខលតាមជុំនឹងទូរស័ព្ទស្អាតទេស្អាតទេតាមតែចិត្តដែរខ្ញុំស្រឡាញ់គាត់ស្អាតស្អាតហើយគេបញ្ជាក់ថាគេមានប្តីមានអីអត់គាត់ធ្លាប់មានគ្រួសារហើយគាត់មានគ្រួសារហើយបាទអើអានងប់ទៅអាទៅងប់ទៅលែងងប់បានមកមិនសន្សុទ្ធសន្សុទ្ធអាគេមានគ្រួសារហើយវាអត់មិនបានស្រឡាញ់ប្រពន្ធគេនឹងហាឥឡូវវាមិនអាឡាសូមមួយទៀតអរេរេខ្ញុំយកតាលើឡើយបន្តសូមមួយទៀត
ហើយឲ្យទ្រពចំណាយលុយឲ្យគ្រប់គុំគាត់ទេមួយឆ្នាំជាងហ្នឹងអត់អត់ទេប្រើសេចក្តីស្រឡាញ់រៀងខ្លួនព្រៃស្រឡាញ់រៀងខ្លួនគាត់មានដៃសុំឡានសុំម៉ូតូសុំផ្ទះសុំអីហ៎គាត់អាចមានកំណត់ចឹងផងអញ្ចឹងហ៎ហើយចូលមូលហេតុអីបាត់ដឹងថាគាត់បោះបង់យើងចោលព្រោះរយៈពេលដែលការណាត់មួយគាត់ហ្នឹងយូរថ្ងៃដល់ហើយយូរថ្ងៃបាទហើយដល់ពេលគេអត់ជួបចឹងឬមូលហេតុមកអត់ជួបនឹងបានកុកសិចមែនបាទបាត់សាច់ខ្ញុំខកចិត្តមិនស្ទើរទេព្រោះបងប្អូនខ្ញុំមេមេខ្ញុំគាត់មកជុំពេលដែលខ្ញុំមានកម្មវិធីថ្ងៃហ្នឹងបាទបាទឥឡូវយកគាត់ទៅលើសិនបងប្អូនលេងខ្ញុំចង់រត់អរេមិនដាក់កែងជួយមកឡើយអរេពោះមានកង្វៃដែរក្តៅក្តៅអាតូចចិត្តអីតូចចាតូចចិត្តឆ្លាញ់ពុនគេក្តៅជួយមកកាច់ភូឡើពុនគេស្អាតណាបងហើយពុកឯងស្អាតឆ្លាញ់ទ្របគេហ្នឹងនេះសារ៉េមិនស្លាញ់ខ្ញុំបងបងអីមើលបាទបងឯងសារ៉េកូនចៅឯងកូនចៅឃើញអត់អូយចូលទៅចិត្តចៃឯងកូនចៃមិនឯងមិនកៃឯងឯងមិនចៃមើលមើលចៃឯងកូនកៃប៉ុណ្ណីឯងម៉េចអើអញសួរឲ្យវាម៉េចអាប្រកាច់អញទៅយកពោមានគេទៅឲ្យវាម៉េចហាអញទៅជួយគេកុំឲ្យវាងប់អាយុលេឃើញវិញបងអើហើយមានអារម្មណ៍មិនឲ្យទៀមអញឲ្យមានអារម្មណ៍មិនហាអាពៅអាពៅអូននោះយីអើអាពៅអូននោះអូធំអូយតើបងរញមកធំមកនេះមិនខ្លាចឆ្លឹងគាត់ថាវាវាមិនខ្លាចយើងតែមែនតាហេអាពើឆ្ងល់វាចង់ទៅវាវាមិនអីប្រហែលណាអរេមែនណាឲ្យតាម៉ែម៉ែយេណាណាអូកុំឆ្លឹងខ្លួនណាបងប្អូនយើងឥឡូវបងចោះឲ្យខ្ញុំបងប្អូនយើងជួយមើលគាត់កុំឲ្យគាត់ស្លាប់ខ្លួនអីបងណាមែនទេបងបាទហើយបងបងមេគាត់មែនបាទបងបាទឯងជុំមូលហេតុបាក់គាត់ស្លាប់ខ្លួនដឹងដែរបងក៏សន្យា4ថ្ងៃហើយបង4ថ្ងៃហើយបាទឯងយ៉ាងនេះដាក់ស្រាចូលតិចចឹងមិនដឹងទេបាទរត់លោស្លាប់ខ្លួនខ្ញុំជុកសឹកយកសណៃបងត្រីបងឲ្យបងមិនបងបានគាត់នេះបងមកមកបងឲ្យបងខោខ្ញុំតន់ពេលបាទខ្ញុំហៅបងឲ្យមកជួយលឿនតិចបងអើយម៉ែយូក្រាបឲ្យបងនៅក្បែរហ្នឹងខ្ញុំហៅបងជួយយាយយូពូក្តាមកលើខ្លាយជាក្រសួងធនធានទឹកអត់យូមកគឺជួយសង្គ្រោះមនុស្សបាទឲ្យកត់ផុតពីងាប់អបិរកេបងអីមកខ្ញុំប្រាប់ទៅខ្ញុំចាប់សំដែងបងបងអើយតែខ្ទេចឯទូរស័ព្ទ ID ខ្ទេចអស់ឯងខ្ទេចអស់លីងណាត់បងឯងដែរចាប់ហើយអូយណាត់បងឯងដែរម្ដងទាំងម៉េចបងអើយខ្ញុំចាប់សំដែងមិនឃើញណាត់បងឯងណាត់បងឯងមែនបងឯងជួយប្អូននឹងខ្ញុំឆ្ងល់បងឯងបាទកូនចៃអាយុវែងវិញនេះឯងខ្ញុំឆ្ងល់កូនចៃបងឯងនឹងអត់ខ្លាំងងាប់មែនមកងាប់អបិខ្ញុំនឹងដឹងដែរបងឯងមើលផកផកផងសិនមើលថាសំដែង4ថ្ងៃថាយកអូនយកសង្សារគេមកអបិដល់មិនមកឃើញមកទេពេលដឹងលោស្លាប់ខ្លួនដល់ឃើញតែដល់បងជិះម៉ូតូមកជិះឡានមកបងអាលោស្លាប់ខ្លួនលឺថាស្រាញ់ប្រពន្ធគេទៀតអូខ្ញុំមិនដឹងដែរបងអូដល់ចឹងអាយមិនចោះទឹកអើយគាត់ធ្វើអ្នករីធ្វើបាក់ចិត្តគាត់ម៉េះគេថាមិនដឹងមានប្តីធ្វើបាក់គេម្ល៉េះហេបាទអាបើបោះចោលអូនខ្ញុំគប់យកសំណាញ់បងខ្ញុំចាំផ្ទះមកបងមិនចង់គាត់ចង់បងឯងវិញតែមើលគាត់មកមិនវិញគាត់បញ្ជប់ញ៉ាំស្រាទៀតទៅបងណាបាទឡើយញ៉ាំហើយបងឡើយញ៉ាំហើយអញ្ចឹងអានេះមិនខ្ញុំមិនងាប់អូយបាទបងឲ្យមកខ្ញុំអស់គុណ Hey!
ជួយអាសនៈរីអរគុណមែនបងអើយបាទបងឲ្យជួយសង្គមមនុស្សម្នាក់ហ្នឹងអរគុណហើយគាត់ខូចចិត្តតាំងពីខ្ញុំមិនមែនជួយទេឥឡូវវាដាច់ទូរស័ព្ទអស់មួយគ្រឿងបារាយជួយទឹកបារាយមានអីទេមិនដឹងដែរបងអើយចឹងមិនបងឃើញចាក់ស្ដាយបងឃើញលោកសង្គមលោកប្រុងហ្នឹងហើយធ្វើម៉េចឲ្យគាត់អឺជួយមើលគាត់ហើយក៏ឲ្យគាត់ផឹកស្អាតទេបងណាបាទបងបានអរគុណបងណាអរគុណមើលជួយមើលតែបងអរគុណបងជុំជិតទីគ្រប់ឥឡូវនេះគឺគាត់លែងងាប់ហើយអញហើយឲ្យតែប៉ុណ្ណេះអញធ្វើពោមានមួយជីវិតនេះអញខ្ទេចអានេះទូរស័ព្ទមួយគ្រឿង ID មួយគ្រឿងខ្ទេចមកអរគុណបងជុំ